Inna salata tanha anil fahsai wal munkar. Salat wien aham khot. Wien ang re-reang ang pi tengwa aksal khot. Duh chi tengwa zina. Hai ni tengwa akrab sem se tit. Jeng, nung pe da bakul mana ko pratabat salat ram trai. Salat ni nung re-reang khot pi praka akrab tengah. Jeng ban ulama Islam jeng. Mui chum nuan kot ha. Nung pe bakul mana ko nung pratabat salat. Mui kai mui yuk pram pe chi pecham. Hai ko nung phu dosa. ក៏ធ្វើអក្រក់ទៀតកន្លែងនេះគឺឲ្យពិនិត្យមើលការសាលារបស់គាត់ជួនកាលសាលារបស់គាត់មានតែរូបរាងទេអត់មានគុណភាពទេអត់បានត្រឹមត្រូវទេអញ្ចឹងបើសាលារបស់គាត់មានប្រសិទ្ធភាពក្នុងការរៀបរៀងគាត់អំពីប្រកាសអក្រក់ចំពោះសាលាដែលត្រឹមត្រូវពេញលិញសាលានេះនឹងជំរុញគាត់ឲ្យខ្លាយទៅជាអ្នកដែលមានអ៊ីម៉ានពេញលិញហើយខ្លាយទៅជាមនុស្សដែលធ្វើទៅវល់ល្អពេញលិញ ប៉ុន្តែប្រសិនបើសាលារបស់គាត់មិនមានប្រសិទ្ធភាពដូចនោះមានន័យថាសាលារបស់គាត់គឺមានបញ្ហាចាំបាច់ត្រូវតែពិនិត្យមើលឡើងវិញតើតើការប្រតិបត្តិរបស់គាត់បានត្រឹមត្រូវចំពេលវេលារបស់វាឬអត់ត្រឹមត្រូវទៅទៅក្នុងសារៈទៅទៅក្នុងគុណទៅទៅក្នុងវិជ្ជាទៅទៅក្នុងការគុសុនៅក្នុងវាតើគាត់អនុវត្តបានត្រឹមត្រូវឬអត់ចាំបាច់ពេលខ្លះបច្ចុប្បន្នយើងឃើញអ្នកឥស្លាមខ្លះគាត់ តែងរក្សាសាលាជាប្រចាំនៅក្នុងមស្ជីតតែងមានវត្តមានគាត់ប៉ុន្តែគាត់ជាមនុស្សដែលធ្វើអក្រក់ជាមួយអ្នកជិតខាងគាត់ជាមនុស្សដែលគេប្រវាញ់នៅក្នុងការរកស៊ីបោកគាត់បោកប្រាស់ជាងត្រង់កន្លែងនេះមានន័យថាសាលារបស់គាត់គឺមានបញ្ហាហើយព្រោះថាសាលារបស់គាត់មិនមានប្រសិទ្ធភាពក្នុងការរៀបរៀងគាត់ពីប្រកាសអក្រក់ចេះគាត់ត្រូវកែតម្រូវសាលារបស់គាត់វិញ ឲ្យคลายទៅជាសាឡាតដែលល្អប្រសើរពេញលេញដូចអ្វីដែលអល់ឡោះស៊ូឡាបកប្រាដូចអ្វីដែលនប៊ីសល្លឡោះអាឡៃហ៊ីសាឡាមបានណែនាំអញ្ចឹងនៅក្នុងអានេះនប៊ីប្រាប់ថាការណាសាឡាតល្អពេញលេញអាបាផ្សេងក៏ល្អពេញលេញដែរការណាសាឡាតរបស់គាត់ខ្វះខាតអាបាផ្សេងក៏ខ្វះខាតដែរហើយនៅក្នុងកូរ៉ានអល់ឡោះស៊ូឡាប្រាប់ថាសាឡាតដែលត្រឹមត្រូវដែលពេញលេញគឺមានប្រសិទ្ធភាពក្នុងការរៀបរៀងបុគ្គលនោះអំពីម៉ាស៊ីយ